Nikandota bao chu la pos na song oi achiever call, ben chop ka ting, luo trai bab ni, da ak bong ko kutnet dos for people what my. Trai pra kai ru trai kai, chichran kilogram, da kupung da luo ne knom sa samaki, katstan train, treban kum lang kandota bao chu la pol katstan train, cho dot hot kroi ro kung min tuk satip bull, da krom net nesat pra pra noi kach night coach bab, ni ba yung tam kabin chia ro bon looks ray song vichet, ni kandota bao chu la pol katstan train, ne pretendi ma paipram bi kai minich nam bi bon ma paipun, looks ray song vichet ban ban dot hai, don look not at elanip, no net nang tuk man. ទាំងព័រមៀននិងឱកាសមានកំសាន្តយ៉ាងសម្បូរបែបលោកស្រីសំវិចិត្របានបន្តថាបន្ទាប់ពីទទួលបានព័រមៀនពីសហគមន៍នេសាទនិងអ្នកពាក់ព័ន្ធនានាក្នុងតំបន់រៀមសាក្នុងសង្កាត់សាមគ្គីក៏ដូចជានៅក្នុងសហគមន៍ស្រុកសៀមមោកថាមានករណីបំពុលត្រីខុសច្បាប់រួចនាំយកមកលក់បន្តឲ្យអាជីវករក្នុងផ្សារសាមគ្គីខេត្តស្ទឹងត្រែងលោកស្រីក៏បានដឹកនាំមន្ត្រីពាក់ព័ន្ធ ចុះទៅពីនិតភ្លាមភ្លាមនឹងបានស្នើសុំកិច្ចសហការជាមួយអាជីវករចំនួន3នាក់ដែលជាម្ចាស់ត្រីហើយបានដកហូតត្រីទាំងនោះសរុបប្រមាណ50គីឡូក្រាមដើម្បីយកទៅដុតកំទេចចោលនិងបានណែនាំអប់រំធ្វើកិច្ចសន្យាបញ្ឈប់ការទិញលក់ត្រីបែបនេះដែលជាហេតុនាំឲ្យគ្រោះថ្នាក់ដល់សុខភាពអ្នកទិញផងដែរនេះខណ្ឌរដ្ឋបាលជលផលបានបញ្ជាក់ថាន້ອຍត្រីដែលអ្នកនេសាទបានកែច្នៃនោះមានគ្រឿងផ្សំមួយចំនួនដូចជាបាយដំណើបត្រីល្អិតៗ ក្តាមកំពឹសជាដើមដោយលីជាមួយថ្នាំពុលឬថ្នាំសម្រាប់សត្វល្អិតរួចបោះចូលទៅក្នុងទន្លេឲ្យត្រីស៊ីប្រសិនបើមនុស្សបរិភោគត្រីទាំងនោះគឺបណ្ដាលឲ្យរាគក្អួតចង្អោនិងអាចមានអាការៈធ្ងន់ធ្ងរជាងនេះថែមទៀតផង